បីបងថ្ងៃនេះចាំបច្ច័យរួចផុតចាក់ទៅសំកាមោតាសាភិទ្ធិសំសានណាសំកម្ពុជាសូមអនុមោទនាសាធុតាមិទេទេវតាចន្ទេសំណាតាមិទេអតិរោចន្ទេបញ្ញាទីតិបាទៀងកំពុងទីតៃមានសំខាន់ថាកុំមានហើយយើងកំពុងសាងសុខភាពហើយហើយសង្ឃឹមថា
ប្រជាជនខ្មែរយើងជួយគ្នាដើម្បីកសាងពុទ្ធមណ្ឌលដ៏ធំនេះនៅលើទឹកដីនៅលើផ្ទៃដី126ហិកតានេះដើម្បីលើកកម្ពស់ប្រទេសកម្ពុជាយើងតែចឹងអរគុណច្រើនហើយអរគុណសូមជួបអរគុណខ្មែរជនជាតិខ្មែរទាំងអស់ក្នុងទទួលទានមានបានសុខសប្បាយ